ខេនេះមួយទៀតអាទៅធ្វើឲ្យដែរអញ្ចឹងមករសៀលនេះខ្ញុំធ្វើបាន4ឯផ្នែកជួបខុយសិតតែខុយរ៉ែមហើយនឹងខុយប្រព័ន្ធភ្លើងទាំងអស់អញ្ចឹងបងប្អូនជាងប្រយ័ត្នប្រយែងណាមកឃើញខុយរ៉ែមច្រើនឃើញខុយ CPU ហ្នឹងនេះជា CPU មកទឹកណាដែលមកជាមួយនឹងម៉ាស៊ីនដែលគេផ្ញើមកជួសជុលហើយគេដូរឲ្យមិនស្អាតប៉ុន្តែខ្ញុំធ្វើការសម្អាតហើយដាក់ចូលឃើញថាវាល្អប្រាវាអាចប្រើបានអញ្ចឹងណាអញ្ចឹងតើតើទឹកដៃបើយើងដូរអត់ស្អាតទេវាអញ្ចឹងហ៎គេដូរ CPU ហ្នឹងគេដោះទៅដោះចេញពីម៉ាស៊ីនល្អមកដាក់ប៉ុន្តែដាក់អត់ចេញព្រោះគេផ្ញើមកខ្ញុំខ្ញុំដំបូងគាត់ថាដូរ CPU ប៉ុន្តែដល់ពេលខ្ញុំតេស្ត CPU CPU អត់ត្រង់ឆ្លងអញ្ចឹងខ្ញុំក៏ដាក់សម្អាតឡើងវិញទៅក៏បានណាហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាត្រូវមុននឹងដូរ CPU អីមើលវិទ្យុប្រជាមែនតើយ៉ាប់យ៉ាប់មែនតើកុំឲ្យវាខាតDTV សេរីនេះវាមិនងាយខូច CPU ទេណាអញ្ចឹងកូនសិស្សត្រូវតែចំណាំឬក៏វិភាគរោគសញ្ញាឲ្យច្បាស់លាស់ដូចម៉ាស៊ីននេះអញ្ចឹងម៉ាស៊ីននេះវាខូចតែ block ភ្លើងហើយនឹងបញ្ហា RAM ហើយនឹង memory ទេវាអត់ខូច CPU ទេអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងធ្វើការវិភាគរោគសញ្ញាយើងត្រូវវិភាគឲ្យច្បាស់លាស់តើ CPU ទីប្រមាណអីមកដូច្នេះចាំយើងធ្វើការជួសជុលតែមិនចឹងទេខាតហើយដូរ CPU ហ្នឹងនៅតែអត់ចេញទៀតណាដូចជានេះវាផ្លាស់មកនេះយើងធ្វើបាន3គ្រឿងហើយអញ្ចឹងណាហើយដើម្បីឲ្យមានគុណភាពយើងត្រូវតែអាណាដាច់លាត់ពីជាងមុនគាត់ធ្វើហ្នឹងយើងត្រូវធ្វើវាឲ្យស្អាតដើម្បីឲ្យតិចជនគាត់ប្រើប្រាស់ទៅវាប្រើបានយូរដូចអានេះអញ្ចឹងជាងប្អូនជាងមុនមិនដឹងជាងណាទេព្រួយបាត់ហើយគាត់កោសរបស់គេរញ៉េរញ៉ៃអញ្ចឹងណាអញ្ចឹងមកដល់យើងត្រូវធ្វើវាឲ្យស្អាតឡើងវិញពីព្រោះតែយើងមានរបស់គ្រប់គ្រាន់ក្នុងការធ្វើឲ្យស្អាតចឹងទៅណាអានេះវាកៅ UV កៅនោះគឺកាប់ទៅឲ្យវាឆ្លងហ្នឹងហើយបន្ទាប់ពីយើងអញ្ចឹងហើយយើងយកសង្វត់វាទៅអញ្ចឹងវាគុណភាពវាវាល្អឡើងវិញហើយណាវាឆ្លងអេទេវតាញ៉ៃញ៉ៃអញ្ចឹងណាសូមធ្វើឲ្យស្អាតស្អាតឲ្យគេវិញឧបករណ៍គេឲ្យស៊ីនស៊ីនវិញអានេះវាប្រឡាក់ប្រឡាក់កៅនេះខ្ញុំប្រឡាក់កៅដើម្បីការពារទេព្រោះសិននេះវាឆ្លងកាត់ច្រានជាងហើយអូយកូនច្រានជាងម្នាក់អី2នាក់ហ្នឹងអស់អញ្ចឹងវាដាច់នេះដាច់នោះអញ្ចឹងណាអញ្ចឹងយើងបិទនេះបិទកុំឲ្យវាឆ្លងទេបើវានៅស្អាតយើងមិនបិទទេអញ្ចឹងណាហ្នឹងហើយយើងបានលាងវាស្អាតហើយបានយើងបិទយើងបៀកកៅវាមកទៅOkay.
អឺ